OK សួស្តីអ្នកទាំងអស់គ្នាយើងវិលត្រឡប់មកវិញជាមួយនឹង Channel Mr. Boom Beta សាជាថ្មីហើយនៅថ្ងៃនេះគឺខ្ញុំនឹងមកបង្រៀនគ្នាយើងអំពីរបៀបបង្កាត់ត្រីអឺតើឥឡូវយើងមកមើលពួកអាយៈនេះបន្តិចពួកអាយៈនេះគឺសំមិនមែនសម្រាប់បង្កាត់ណាយើងអត់តន់បង្កាត់ទេខ្ញុំថែវាយូរហើយតែអត់មានមេបង្កាត់ដោយសារវាធំពេកអញ្ចឹងទៅមានគ្នាយើងណាចង់បានយកទៅបង្កាត់អីអាហ្នឹងយើងអាចសេរីស្រង់គ្នាបានអីចឹងទៅណា OK តោះលើកុំឲ្យខាតពេលយូរដោយសារយើងចាំវីដេអូបង្កាត់ត្រីវារៀងយូរមកដែរហើយណាគឺយើងយើងកុំឲ្យខាតពេលឥឡូវយើងទៅរៀនបង្កាត់ត្រីទាំងអស់គ្នាហើយសង្ឃឹមថាគឺយើងយកចិត្តទុកដាក់រៀនផងតោះយើងទៅមើលមីមេនិងអាឈ្មោលសម្រាប់បង្កាត់ទាំងអស់គ្នានេះគឺជាគូ Black Gold គឺយើងក៏ប៉ុន្តែវាមិន Black Gold ទេខ្ញុំហៅវាលេងហ្នឹងណាក៏ប៉ុន្តែវាជាកូន Black Star តែវាអត់ឡើង Star ទេគឺយ៉ាងនេះវាសក់អស់ទៅវាអត់ឡើង Star បើសម្រាប់អាឈ្មោលនេះមើលទៅដូចជារៀងមានពណ៌ខៀវបតក់នៅលើប្រុយបន្តិចតែអត់មាន Star ដូចតែគ្នាហ្នឹងហើយមីមេក៏អញ្ចឹងដែរអញ្ចឹងទៅខ្ញុំក៏ដកវាយកមកបង្កាត់ទៅវាស្រួលអឺហ្នឹងវារៀងប្លែកតែសំខាន់ខ្ញុំមិនបង្កាត់តែមួយសបុកទេគឺយើងគ្រាន់តែខ្ញុំដកយកមកសបុកមកធ្វើជាវីដេអូតែការពិតទៅគឺខ្ញុំបង្កាត់ច្រើនសបុក កុំឲ្យវាចំណាយពេលយូរអញ្ចឹងទៅណាហើយយើងថតតែមួយសបុកទៅវាលឿន OK តោះគ្នាយើងយើងកុំឲ្យអឺសាំតប៉ែច្រើនពេកយើងទៅរៀនបង្កាត់ទាំងអស់គ្នាហើយគឺយើងព្យាយាមរៀនទៅមិនរឿងខ្លះមិនធ្វើតែម្ដងចេះទេដំបូងឡើយគឺយើងត្រូវការជាមួយនឹងថងបង្កាត់មួយគឺយើងមើលបានណាសម្រាប់ថងបង្កាត់គឺខ្ញុំ recommend ដល់ឲ្យគ្នាយើងប្រើជាមួយនឹងថងតូចល្មមគឺបានហើយកុំប្រើថងធំពេកដោយសារវាងាយស្រួលក្នុងការផ្លាស់ប្ដូរទីតាំងកូនត្រីហើយមួយទៀតខ្ញុំមក recommend ឲ្យគ្នាយើងដែរគឺប្រើជាមួយនឹងថងពណ៌សទៅវាងាយស្រួលក្នុងការមើលកូនត្រីយើងផងដែរយើងដាក់ថងខ្មៅវាពិបាកមើលអញ្ចឹងទៅណាគឺយើងបន្ទាប់ពីយើងមានថងហើយគឺអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៀតគឺដាក់ទឹកបើអត់ដាក់ទឹកក៏អត់បានដែរណាគឺយើងហើយសម្រាប់ទឹកគឺយើងដាក់តែបន្តិចទៅបានទេកុំដាក់ទឹកច្រើនពេកអាចសម្រាប់បង្កាត់ត្រីហ្នឹងគឺយើងវាស់មើលទៅគឺយើងវាស់បានថាយើងដាក់ត្រឹមតែមួយចង្អុលដៃទៅគឺបានហើយកុំដាក់វាច្រើនពេកដាក់ច្រើនពេកគឺអត់នេះទេណាអាចនឹងប៉ះពាល់ដល់កូនត្រីនេះយើងវាស់ទៅតាមមួយចង្អុលដៃយើងអញ្ចឹងទៅគឺបានហើយ OK បន្ទាប់ពីយើងដាក់ទឹកហើយគឺយើងត្រូវដាក់អំបិលបន្តិចផងដែរហើយសម្រាប់អំបិលគឺយើងប្រើជាមួយនឹងអំបិលម៉ត់ក៏បានប្រើអំបិលក្រួសក៏បានដែរវាអត់បញ្ហាទេអាហ្នឹងគឺដើម្បីសម្រាប់មេរោគនៅក្នុងទឹកឬក៏កាត់ជាតិក្លរផ្សេងផ្សេងអញ្ចឹងទៅតែយើងមិនបាច់ដាក់ច្រើនពេកគឺយើងដាក់តែមួយល្មមទៅដាក់ច្រើនពេកក៏មិនកើតដែរយើងមិនមែនស្លត្រីទេយើងប្រកាត់ត្រីបន្ទាប់ពីដាក់ទឹកហើយគឺយើងត្រូវដាក់ជាមួយនឹងស្លឹកឆាត់ហ្នឹងគឺយើងយើងអត់ប្រើស្លឹកចេកទេអំឡុងពេលបង្កាត់គឺយើងប្រើស្លឹកឆាត់តែស្លឹកចេកយើងត្រូវប្រើដែរតែប្រើនៅពេលក្រោយអញ្ចឹងទៅណាគឺយើងអានេះយើងប្រើស្លឹកឆាត់ដោយសារតែស្លឹកឆាត់វាមានអត្ថប្រយោជន៍ច្រើនដូចជាធ្វើកុំឲ្យត្រីយើងនឹងវាងាយឈឺគេហៅថាកុំឲ្យត្រីវាកើត stress ណាគឺយើងហើយមួយទៀតគឺស្លឹកឆាត់វាអាចមាននេះវាអាចបង្កើតជាពពួកប៉ារ៉ាមេសៀមទូចទូចជាច្រើនសម្រាប់កូនត្រីយើងស៊ីផងដែរអញ្ចឹងទៅកូនត្រីយើងញាស់មកមានចំណីស៊ីស្រាប់វាអត់សូវពិបាកណាគឺយើងគឺយើងដាក់រៀងច្រើនបន្តិចមកនេះយើងដាក់មកស្លឹកធំអញ្ចឹងហើយយើងញីវាជាកតិចកតិចនឹងថែមទៀតទៅដើម្បីឲ្យវាកាន់តែច្រើនអញ្ចឹងទៅណាយើងដាក់វាហ្នឹងព្រោះសារហ្នឹងវាបង្កើតពពួកសត្វល្អិតលឿនមែនតើតាមមួយថ្ងៃហ្នឹង2ថ្ងៃ3ថ្ងៃហ្នឹងគឺវាកើតពេញហ្នឹងអីគឺយើងអញ្ចឹងកូនត្រីយើងញាស់មកគឺមានអាហាររងចាំវាស្រាប់វាអត់សូវពិបាកអញ្ចឹងទៅណាគឺយើង OK យើងដាក់អញ្ចឹងហើយបន្ទាប់ពីយើងត្រៀមទឹករួចអញ្ចឹងហើយគឺយើងអត់អាចបង្កាត់ត្រីបានទេណាតិចដាក់ទឹកអញ្ចឹងហើយរៀបហើយអត់យកត្រីមកដាក់អត់កើតទេគឺយើងត្រូវការទុកទឹកនឹងចោលរយៈពេល1ថ្ងៃនេះដល់ពេលយើងទុកវាចោលមួយថ្ងៃអញ្ចឹងទៅទឹកយើងនឹងវាចាប់ដើមឡើងពណ៌ស្អាតមែនតើណាគឺយើងមើលបានគឺឡើងពណ៌ទឹកតែបន្ទាប់ពីវាឡើងពណ៌ស្អាតអញ្ចឹងហើយទុកវាបានមួយថ្ងៃហើយអញ្ចឹងយើងអាចបង្កាត់ត្រីបានហើយអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវចាំផងណាពេលរៀបទឹកហើយទុកវាចោលមួយថ្ងៃចាំបង្កាត់ត្រីឥឡូវគឺបន្ទាប់ពីយើងធ្វើទឹកហើយអស់គឺយើងត្រូវការដាក់អាឈ្មោលចូលទៅក្នុងសម្បុកមុនគឺអត់តដាក់មីមេទេកន្លែងហ្នឹងកន្លែងហ្នឹងដែលគឺយើងត្រូវតែរៀនឲ្យច្បាស់បន្តិចចាំកន្លែងហ្នឹងឲ្យច្បាស់ព្រោះសារកន្លែងហ្នឹងវាមានអត្ថប្រយោជន៍ច្រើនមែនទែនអញ្ចឹងគឺយើងត្រូវសង្កេតកន្លែងហ្នឹងឲ្យច្បាស់ណាតាមឲ្យតន់បន្តិចកន្លែងហ្នឹងឯងសម្រាប់កន្លែងហ្នឹងនៅពេលយើងដាក់អាឈ្មោលចូលក្នុងសម្បុកអញ្ចឹងហើយគឺយើងអត់អាចដាក់មីមេចូលទៅបានភ្លាមភ្លាមទេយើងត្រូវការវឹកហាត់អាឈ្មោលឲ្យវាកាចសិនណាគឺយើងអាឈ្មោលលុះត្រាតែវាកាចទើបវាអាចបង្ក្រាបមីមេបានហើយក៏វាបានគៀបលឿនបើសិនជាអាឈ្មោលយើងមឹសមឹសញែកញែកអីអាហ្នឹងវាមិនងាយបានគៀបទេហើយរបៀបធ្វើឲ្យអាឈ្មោលឆាប់បាន កាចហ្នឹងគឺយើងគឺស្រួលមែនតែនគឺអត់អីពិបាកទេបន្ទាប់ពីគឺយើងដាក់អាឈ្មោលចូលក្នុងសំបុកហើយយើងដាក់កញ្ចក់អញ្ចឹងមកនេះដាក់កញ្ចក់ឲ្យវាអួតអញ្ចឹងទៅណាឲ្យវាក្តៅសាច់អាឈ្មោលតែពេលវាអួតញឹកវាអួតយូរវាក្តៅសាច់អាហ្នឹងគឺវាកាចអីគឺយើងនេះយើងដាក់វាចោលអញ្ចឹងទៅហើយអាឈ្មោលគឺអាឈ្មោលរបស់ខ្ញុំវាសុខភាពវាល្អអញ្ចឹងទៅខ្ញុំចាប់វាលេងរហូតវាអត់បញ្ហាទេដោយសារវាមាំឥឡូវគឺខ្ញុំដាក់ឲ្យវាអួតអញ្ចឹងពេលវាឃើញកញ្ចក់វាចាប់ដើមអួតទៅអញ្ចឹងនៅពេលដែលវាអួតយូរធ្វើឲ្យវាក្តៅសាច់ទៅពេលវាក្តៅសាច់គឺវាកាចអញ្ចឹងទៅណាទៅពេលត្រីអាឈ្មោលកាចមីមេខ្លាចទៅពេលមីមេខ្លាចមីមេវាអត់ហ៊ានតវ៉ាច្រើនទេដឹងតែឲ្យគៀបអីគ្នាយើងគ្នាយើងដូចមើលឃើញមន់អត់ដែលឃើញមន់អត់មន់ណាតម្រាំតែវាបានជាប់មីមេគឺថាវាដេញខំអញ្ចឹងអាឈ្មោលគឺត្រូវតែកាចទាំងសัตว์អីក៏ដោយគឺត្រូវតែកាចអញ្ចឹងទៅណាគឺយើងនេះយើងដាក់វាចោលវាអួតអញ្ចឹងទៅលំលងប្រហែលជាកន្លះម៉ោងអីហ្នឹងគឺយើងគឺល្មមគួសមអីគឺយើងដាក់វាចោលអញ្ចឹងដល់ពេលដែលវាក្តៅសាច់គឺយើងឃើញបានណាវាចាប់ដើមកាចពេលហ្នឹងដូចវាខំវាលក្ខណៈថាដូចវាប្រយុទ្ធគ្នាអញ្ចឹងទៅយើងខាត់វាកាចអញ្ចឹងមកនេះអឺកាចឥឡូវវាចាប់ដើមការចាប់ឡើងក្រៅសាច់ហ្នឹងគឺយើងសំបីតែកញ្ចក់វាមិនលើកលែងដែរអឺបើយើងអត់មានអត់ចង់ដាក់កញ្ចក់គឺយើងអាចច្រកអាឈ្មោលផ្សេងដាក់ក្នុងកែវឲ្យអួតក៏បានដែរតែយើងដាក់កញ្ចក់អញ្ចឹងវាគៀកជាងណាវាចិត្តជាងអញ្ចឹងស្រួលគឺយើងឃើញថាឈ្មោះចាប់ដើមកាចខ្លាំងមែនតែនអាកន្លែងនេះគឺយើងត្រូវធ្វើអញ្ចឹងអាហ្នឹងវាមួយទៀតគឺបញ្ហាត្រីអត់ធ្វើពពុះចឹងឯងគឺយើងចឹងយើងធ្វើវាកាចចឹងមកអាឈ្មោលតែពេលវាកាចវាធ្វើពពុះហើយបើឈ្មោលយើងញែកញែកអីវាអត់ធ្វើទេពពុះហ៎ជានេះខ្ញុំមើលបានឈ្មោះទៅពេលវាកាចចឹងយ៉ាងយូរហ្នឹងមកយប់គឺពពុះពេញថងហើយអឺចឹងយើងតេស្តវាមើលទៅវាកាចប៉ុណ្ណានេះគឺយើងចាំមើលគឺយើងតេស្តវាមកតេស្តវាមើលអញ្ចឹងមកនេះដល់ពេលយើងដាក់ដេញដាក់ដេញអញ្ចឹងមានន័យថាឈ្មោះយើងគឺមសុខភាពល្អហើយគឺវាកាចទៀតអញ្ចឹងសម្បត្តិមីមេល្មមល្មមអីគឺតែមួយយប់មកគៀបបានទេគឺយើងឈ្មោលបើសិនជាវាអត់កាចវារៀងខ្សោយដាក់ទៅសង្ស័យតែមីមេខំវិញក៏មានដែរគឺយើងអាចមិនមែនសង្ស័យទេគឺអាចត្រូវបោះមីមេវិញក៏មានដែរឲ្យតែឈ្មោះយើងរៀងខ្សោយបើឈ្មោះកាចអញ្ចឹងគឺដឹងតែមីមេដឹងតែស្បៃហើយគឺយើងមើលបានឡាឈ្មោះចាប់ដើមកាចខ្លាំងដល់ពេលវាកាចខ្លាំងអញ្ចឹងងាយស្រួលក្នុងការបង្កាត់អញ្ចឹងគឺយើងចាំណាកន្លែងហ្នឹងតែពេលយើងដាក់ឈ្មោះចូលស្បុកហើយគឺយើងវឹកហាត់អាឈ្មោលផងទី1ឲ្យអាឈ្មោលកាចទី2អាចឲ្យអាឈ្មោលធ្វើពពុះបានលឿនហើយទី3គឺឆាប់បានគៀបឆាប់បានពងនឹងឯងនេះគឺយើងតេស្តវាតេស្តវាមើលសមត្ថភាពវាសិនអញ្ចឹងទៅណានេះយើងតេស្តវាមើលដាក់ដេញដាក់ដេញអញ្ចឹងមានថាឈ្មោះយើងគឺកាចញ៉ាំមួយអានេះខ្ញុំថែវាយូរដែរហើយអញ្ចឹងទៅសុខភាពវាមាំស្រាប់អានេះដូចកបីឡើងកអញ្ចឹងយើងដូចកបីទៅតែពេញស្ទាវវាឡើងកអញ្ចឹងឯងនេះយើងតេស្តវាមើលអញ្ចឹងអឺគ្នាយើងបើសិនជាចង់បានត្រីអីអាចឆាតមកខ្ញុំបានណាខ្ញុំដាក់ link page នៅខាងក្រោម comment ហ្នឹងឯងយើងលេងវាមកអស់ចិត្តសិនទៅតើលើបន្ទាប់ពីឈ្មោះយើងកាចហើយគឺយើងចាប់ដើមដាក់មីមេសម្រាប់គឺយើងចង់ធៀបចឹងក៏បានឬក៏អត់ធៀបក៏បានដែរតែបើធៀបវាល្អជាងនេះមីមេរបស់យើងគឺថាពងនឹងហៀដែរហ្នឹងណាមេខ្ចីគឺយើងមេកំមុំវាអត់តន់បានប្រកាសអីសំបីតែម្ដងវាកូនសម្បុកទេខ្ញុំធៀបវាចោលអញ្ចឹងយើងអាចធៀបចន្លោះពីមួយថ្ងៃក៏បានឬក៏កន្លះថ្ងៃក៏បានដែរធ្វើម៉េចឲ្យឈ្មោះឲ្យមីមេបានឃើញគ្នាខ្លះដើម្បីឲ្យឈ្មោះកាត់បន្ថយការខំមីមេតែខ្ញុំដឹងថាឈ្មោះខ្ញុំនៅតែខំអីអាឈ្មោះដឹងតែខំអីមីមេដោយសារឈ្មោះវាកាចអញ្ចឹងដឹងតែវាខំអីគឺយើងចាំមើលលទ្ធផលពេលប្រកាសហើយមីមេនឹងទទួលសាច់តែម្ដងដូចតែមន់អញ្ចឹងយើងមើលមន់នោះតម្រាំបានជាប់មីមេគឺដេញខំដែរហ្នឹងអាហ្នឹងគឺធម្មជាតិរបស់សត្វទេនេះខ្ញុំអាចមើលបានណាខ្ញុំមិនប្រកាសតែមួយសបុកទេគឺប្រកាសច្រើនដោយសារតែខ្ញុំខ្ជិលថតតែមួយសបុកអញ្ចឹងទៅនេះខ្ញុំរៀបថងប្រកាសថែមទៀតអឺឥឡូវយើងគ្រប់វាទុកចោលទៅគឺយើងគ្រប់រំខានវាឲ្យវាញ៉ែគ្នាសិនទៅហើយគឺយើងបាច់រំខានវាពេកទេឥឡូវគឺខ្ញុំបានចាក់មីមេចូលបាត់ខ្ញុំអត់បានថតទេគឺយើងហ្នឹងឯងគឺខ្ញុំមកបើកមើលពេលដែលចាក់ហើយអានេះគឺទុកបានមួយថ្ងៃហើយតំបន់តបពីដាក់មីមេចូលក្នុងសំបុកហើយបានមួយថ្ងៃឥឡូវគឺយើងមកប៉ើងមើលមួយយប់មួយថ្ងៃតែមួយវាបានផលអីខ្លះយើងប៉ើងអ៊ុតមើលទាំងអស់គ្នាតែនតែនតែនអូយើងឃើញថាអាឈ្មោលហើយហ្នឹងអាឈ្មោលមកគូនោះស្អីដែរអូប្លូរីមអត់កើតទេកាចដែរហ្នឹងណាអឺខេឥឡូវគឺយើងឃើញថាត្រីយើងចាប់ដើមពងហើយគឺយើងអាចថាមើលទៅពងរៀងច្រើនគួរសមដែរណាគឺយើងគឺអាហ្នឹងគឺជាសមិទ្ធផលជុំទី1សម្រាប់ការបង្កាត់ត្រីគឺពងនឹងឯងបានពងគឺឃើញលទ្ធផលហើយគឺយើងគឺថាគឺយើងឃើញពងច្រើនដែរតែពេលអញ្ចឹងទៅវារៀងអែមដែរហ្នឹងណាតែឥឡូវគឺយើងបន្ទាប់ពីបានពងហើយអ្វីដែលយើងសំខាន់យើងមើលសិនថាឈ្មោលវាគៀងមីមេឲ្យចេញឆ្ងាយពីសបុកអត់អញ្ចឹងនេះខ្ញុំមើលបានណាបើសិនជាវាដេញមីមេអញ្ចឹងមានន័យថាវាអត់ឲ្យមីមេចូលគៀកសបុកអញ្ចឹងបានន័យថាយើងត្រូវដកមីមេចេញដោយសារតែអាឈ្មោលវាលេងត្រូវការគៀបពេកអញ្ចឹងវាលេងឲ្យមីញីមកក្បែរវាហើយអ អញ្ចឹងយើងត្រូវការដកមីមេចេញទុកឲ្យអាឈ្មោលនៅថែកូនគឺថែតាំងពីពងរហូតដល់កូនធំចេះស៊ីចំណីណាគេយើងឥឡូវគឺយើងធ្វើការដកមីមេចេញសិនទុកយូរហ្នឹងអាឈ្មោលលេបតបាក់ចូលពោះបាត់លើហើយយើងអត់មើលមីមេសិននឹងទក់សាច់មិនទេអាឈ្មោលរៀងកាចដែរដូចកបីឡើងកអញ្ចឹងណាគឺយើងស្រង់វាមកគឺយើងអឺហើយមីមេយើងត្រូវការបំពន់វាទុកវិញថែវាទុកប្រកាត់សារក្រោយទៀតអូ my god គេយើងមើលបានណាមីមេគឺទក់សាច់តាំងពីក្បាលដល់កតុយគ្មានគ្មានលើកលែងនេះគេយើងគឺត្រូវសោះកន្លែងតែម្ដងអញ្ចឹងមានន័យថាអាឈ្មោះនេះគឺកាចខ្លាំងពេកតែសំខាន់តាមយប់គឺវាបានពងតែម្ដងអាហ្នឹងគឺអញ្ចឹងឯងតែឈ្មោះកាចច្បាស់គៀបហើយគូនេះចាប់ដើមធ្វើពពុះធ្វើអីដែរនេះអានេះខ្ញុំដាក់ក្រោយបើគ្នាមួយថ្ងៃហើយចាប់ដើមធ្វើពពុះដែរគឺពពុះច្រើនមែនទែនសបុក blue rim មានខ្ញុំបង្កាត់មាន blue rim dragon អីចឹងទៅOK តើឥឡូវគ្នាយើងឥឡូវគឺជាសរុបមកគឺបាន3ថ្ងៃបន្ទាប់ពីការបន្ទាប់ពីពងហើយមកដល់ឥឡូវគឺ2ថ្ងៃអញ្ចឹងយើងរាប់ថ្ងៃប្រកាសគឺ3ថ្ងៃយើងមកប៉ើងមើលទាំងអស់គ្នាថាកូនត្រីយើងនឹងវាញាស់ហើយនៅតើយើងអត់មើលទាំងអស់គ្នាOK គ្នាយើងអើយបាច់ចាំអត់ទេគ្រាន់តែបើកមកឃើញកូនត្រីយ៉ាងឆ្ញាចពេញថងហែចវៀមពេញហ្នឹងឯងនេះអឺខេគ្នានេះគឺជាសមិទ្ធផលរបស់យើងណាគឺយើងបានផលហើយគឺកូនត្រីយើងញាស់អានេះដោយសារតាមវាកូនដបងត្រីកូនដបងអញ្ចឹងវាធំលឿនណាវាវាចេញពីពងគឺវាត្រឹសតែម្ដងណាគឺយើងបើសិនជាប្រកាត់ពីរដងកូនរៀងទូចថានេះវាកូនដបងអញ្ចឹងកូនវារៀងឆ្លោះឆ្លោះហើយវាធំធំមើលទៅឃើញច្បាស់តែម្ដងណាគឺយើងណាមួយធុងយើងពណ៌សផងដែរអញ្ចឹងបាទខ្ញុំ recommend ឲ្យយើងប្រើធុងពណ៌សហ្នឹងយើងងាយស្រួលក្នុងការមើលកូនត្រីមែនតែនអឺនេះគឺបានផលហើយគឺយើងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេណាគឺយើងអានឹងវីដេអូបង្កាត់ត្រីគឺមានតែប៉ុណ្្នឹងឯងសង្ឃឹមថាគឺយើងយល់ខ្លះខ្លះហើយមិនយល់ទេអាច chat មកសួរបានគឺយើងឃើញកូនត្រីយើងនេះគឺយើងឃើញវើកវើកហ្នឹងសាកូនត្រីណាហើយអាឈ្មោលប៉ាប៉ាគេគឺនៅថែកូននឹងឯងទុកឲ្យថែនឹង3 4ថ្ងៃទៀតឬក៏មួយអាទិត្យទៀតចាំយើងបំបែកហើយកូនត្រីវាទៅតែញាស់មែនបានមួយថ្ងៃមែនតែពីរញាស់បាន2ថ្ងៃតែមើលទៅរៀងត្រឹសអឺដូចសបុកនេះអីសបុក blue rim នេះក៏ញាស់ដែរឃើញយើងចាប់ដើមញាស់ខ្លះដែរសបុក blue rim ណានេះគឺយើងឃើញ blue rim កូនវារៀងសទៅរៀងពិបាកមើលបន្តិចតែវាញាស់ដែរនេះគឺយើងឃើញអត់គឺញាស់អស់ហើយអាសបុកក្រោយប្រកាត់ក្រោយគ្នាមួយថ្ងៃហ្នឹងចាប់ដើមញាស់អស់ហើយតែកូនត្រីនៅរៀងទូចជាងកូនរបស់អាខ្មៅមិញហ្នឹងឯងអានេះគឺចាប់ដើមពងអានេះសបុកនេះចាប់ដើមពងអាសបុកមិញញាស់ហើយសបុកនេះគឺចាប់ដើមធ្វើពពុះសបុកនេះរៀងគៀបយូរជាងគេដោយសារមីមេរៀងអត់សូវមានពងអាឈ្មោះអត់គៀបដែរចាំមើលដូមេចេញហើយសបុកនេះឃើញថាអូសបុកនេះញាស់ដែរហើយគេយើងគឺញាស់ដែរអញ្ចឹងបានផលទួនផ្ទួនតែម្ដងណាគេយើងហើយគេយើងមើលតែវីដេអូនេះក៏រំភើបដែរត្រូវអត់គឺបានផលផ្ទួនផ្ទួននេះខ្ញុំឃើញញាស់នេះតែកូនបោះ Dragon វារៀងសកូនវាសតាំងពីទូចអញ្ចឹងយើងពិបាកមើលបន្តិចណាតែយើងមើលបានឃើញវារៀងវើកវើកហ្នឹងសិតតែកូនត្រីគឺយើងសស្លេកស្លេកហ្នឹងគឺកូនត្រីហើយ OK គឺយើងវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាយើងនឹងយល់អំពីការរៀនបង្កាត់ត្រីនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀត bye bye.